Wow. ដប់មួយគ្រឿងវ៉ាវវ៉ាវបាត់ពិសេសមែនតើហើយអាយដលបាទអរគុណសាមរៈមួយតបងបាទអរគុណវ៉ាវបាទពិសេសមែនតើបងសាទាំងអស់គ្នាម៉ៃអាយដលបាទអរគុណបាទសាមណាមួយទៅបងសំឡាញ់បាទស្រឡាញ់គ្រប់តរហាង Idol បាទស្រឡាញ់គ្រប់តរហាង Idol ចាំដឹងពីតម្លៃរបស់សុស្ដី Idol បាទអរគុណបាទប្រមូលសិនចាំបានការបញ្ចុះតម្លៃសាមណាមួយបងបងទីបងទទួលបានតម្លៃ20 30 40 50 60 70 80 90 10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 0មកតំណគ្រឿងវ៉ាវតែហាងឯដោបាទហើយពួកកាច់នេះដល់សាពុកម៉ែបងប្អូនគ្រប់គ្រងបងប្អូនបានមកទេហើយចឹងក៏ខ្ញុំអរគុណដែរបងប្អូននៅបណ្ដាខេត្តក៏ព្រឺយើងថាបងអ្នកមកពីខេត្តក៏អាចទិញបានដែរអែមចឹងបងតែព្រោះថ្ងៃបងណាក្នុងឡានឡានឈ្លោះបងមកទិញបងទទួលបានម៉ូតូឲ្យត្រឡប់ផ្ទះវិញចឹងបងប្អូនអ្នកនៅបណ្ដាខេត្តគាត់មកមកទិញច្រើនហើយពិសេសបងអ្នកនៅភ្នំពេញណាព្រោះថាហាងអូនលក់កម្លាំងធូរនិយាយគេហើយនឹងម៉ូតូខាងនៃការសាមណាស់មួយតបងសំឡាញ់អរគុណច្រើននេះហេងបងទីងឲ្យបងទទួលបានប្រមូលសិនបានលុយត្រឡប់ផ្ទះមួយទៀតយ៉ាងឡងតែម្ដងហើយបងបាទបានប៉ាត់តែម្ដងបាទមូលដ្ឋានទីក្នុងឡាយបន្តផ្ទាល់ឈរជំមុខជាមួយបងប្អូនទាំងអស់គ្នាអញ្ចឹងប្រមូលសិនប៉ាត់ប្រកបបាទអូអេសមានបងនៅក្រៅបងពកកំហំបាទខប់សេរីបាទអូអូអេសមានពណ៌លឿងមានពណ៌លឿងហើយលុយអស់ហើយបាទឥឡូវនៅចូលពណ៌កំហំបាទមានពណ៌លឿងកំហំបាទមានពណ៌លឿងបងណា100អ្នកសាមអ្នកមួយទៅបងចូលពណ៌ខ្មៅបងបាទពណ៌ក្រហមបងក្រហមលាយខ្មៅពូសា OF អាចជាទៀតបែដងបាទវ៉ាវតែ OF ថ្ងៃនេះគឺចូលពណ៌ក្រហមអូស្អាតមែនតើពណ៌ខ្មៅពណ៌ខ្មៅបងទិញមិញទេបាទតែខែក៏ទិញយកទៅហើយបាទដាក់ទៅហើយបាទពិសេសមែនតើ OF អាសិចមានបងហៃប្រូបាទអរគុណចាំយូរហើយបាទអរគុណគឺតម្លៃវាលក់ជូនបង2300ចុះមកសល1800ដែរព្រីជូនបង100ដុល្លារចឹងដល់សល1700អូយតម្លៃតែ1700ទេបងថ្លៃនេះ1800ព្រីជូនបង100សល1700ហ្នឹងគូសា OF បងរហូតមកដល់ខ្ចីតែម្ដងបាទខ្ចីតែម្ដងបងហើយ KO 2300ចុះសល1700ព្រីជូនបងតែ100ទេសល1700ព្រោះម៉ូតូទឹកអស់ហើយចិត្តអស់ហើយបាទកំឡុង250ប្រើបិចស៊ីសាំងតិចបាទដាក់ប្រមាណក៏មិននៅដែរបងអាយបេដុំមេដាយច្រើនកន្លែងមីញូតែបងសាមម្នាក់មួយតែបងសំឡាញ់អរគុណច្រើនអាយដលជួយសាមអូនម្នាក់មួយឲ្យតែមកឲ្យតែមក4មើលអាយដលឡាយហើយបាទអរគុណបាទអរគុណបងអំផ្លាស់មានបងនេះបាទគ្រប់ពណ៌បងសំឡាញ់ខ្ញុំជាជាក់ចឹងលក់ដាច់មែនតើឥឡូវនេះចូលពណ៌សមកដល់ហើយចូលពណ៌ខៀវមកដល់ហើយចូលពណ៌ខ្មៅមកដល់ហើយខៀវសមកដល់ហើយអូយគ្រប់ពណ៌បងអាយដលមានគ្រប់ពណ៌តែម្ដងហើយថ្ងៃនេះគឺមាន10គ្រឿងដូចជាបង14 15គ្រឿងវ៉ាវតាមតែម្ដងថ្មីបងប្អូនចង់បានបងប្អូនចង់មកទិញបងប្អូនអាចខុសត្រូវគ្នាតិចតួចយកក្រដាសពន្ធ2019ទីទៅបងបាទខប់សេរីបងបាទអត់ខ្លះតម្លៃ3000ជាងបងមកទិញឥឡូវនេះខ្ញុំលក់ជូនបងត្រឹមតែ2800ហើយ15បងមានតើទួបាន200000ទៅផ្ទះវិញភ្លាមតែម្ដងពីហាងឯងក៏ចឹងនៅសល់ត្រឹមតែ200ឯងបងសៀទាំងអស់គ្នា750ទេបងណា winner មាននឹងទទួបានអត់ខ្លះយកទៅជីយ៉ាងលោយតែម្ដងហើយពិសេសបងអ្នកនៅបណ្ដាខេត្ត24ខេត្តក្រុងបងភ្នំពេញបងមកទិញបងនៅទទួលដាក់លេខភ្នំពេញភ្លាមតែម្ដងពីហាងបងប្អូនហើយពិសេសបងនៅទទួលបានប្រេងប្រសិទ្ធិជនសាំង20លេខគួរការពារសម្រាប់ពេញមួយបានសេវាជួសជុលរយៈពេលពេញមួយឆ្នាំពិសេសបងមានម៉ូតូមួយតឹកដាក់លេខខែដាក់លេខពេញក៏បងប្អូនអាចចម
Wow. Em mình tên bông. Ru ron lang bông. Su sđai bông chuop khnia tiet hai ba sea. Oy ba, pisae men tên. Ba sat pi oy ha mien bông. Sea tngo khnia ta bông. បាទសៀតទាំងអស់គ្នាបានតម្លៃពិតពិតទីតាំងពិតពិតកំពុងតម្លៃផ្ទាល់បងពីរយអ្នកសៀមណាមួយដល់បងវ៉ាវបាទពិសេសមែនតើបងខប់សេរីដុកបងវ៉ាវអេមែនតើបងបាទសៀមណាមួយដល់បងបាទអរគុណអូយបាទសុំមើល XY ដូ Air 15 វាយបានបងសំឡាញ់បាទបានគ្រប់សេរីបាទបិឆេននិនចាមើលបាទចាំបន្តិចបងនេះនិនចានេះបងនេះបាទនគី Idol ហ៎បងនេះមើលឌុកសិនណាបងសំឡាញ់បាទឌុកថ្ងៃនេះគឺតម្លៃថ្ងៃនេះនៅសល់ដូចជា6គ្រឿងអូប៉ុន្តែថ្ងៃនេះប្រមូលស៊ីប្រអូតតម្លៃប្រមូល1500បងបាទតម្លៃ12គ្រឿងបាទ discount តម្លៃទៀតឲ្យបងបាទពិសេសមែនតើ200និង250មានតម្លៃចាប់ពី17000 18000ឲ្យបេដុងមេដៃច្រើនកន្លងមញូដែរបងលោកមានតម្លៃចាប់ពី17000 18000 21 22បងបើតែថ្ងៃនេះចុះសល់15000អូយបង20000ដល់16500វ៉ាវបាទ16500លក់តែ2គ្រឿងដែរបងសល់តែ2គ្រឿងដែរបងឯងបងបាទបងមកអត់ទាន់បងទិញអត់ទាន់សេរីហើយបងអរគុណច្រើនអេសិកមានបងខែ12ជួបគ្នាបងម្លាញ់អូនចង់ថាប្រម៉ូសិនច្រើនដែរប៉ុន្តែទៅ250មានអត់ទៅមានច្រើនទេដល់តែហាងអូនលក់ដាច់បិទហាងម៉ោង7បង7ចង់បានរួចហើយហាងអូនបានចាប់ពីម៉ោង6ព្រឹកបិទដល់7ល្ងាចហ្នឹងណាបាទបាទវិញនៅមកមើលដល់ទីតាំងបងបាទមានគ្រប់ស្រីម៉ាក់អេកមៀតដែរបងរុះរន់បាទចាំមើលឌុកតម្លៃ1650បងតម្លៃពិសេសបងណាបាទភ្លើង LED វាបងខប់ស្រីហ្មងវ៉ាវម៉ាស៊ីនគឺអញ្ចឹងបងណាបាទអែមែនតើវ៉ាវដូចកាទីនៅមុខបងលោកគេទិញតម្លៃចាប់តែ3000ជាងស៊ីបអូ400បានតម្លៃវា3500អូនលក់ថោកណាស់ដល់តាមអូនលក់ការឡាយបន្តទៅកុំតតាមឡាយបងមកមើលដល់ទីតាំងចុះតម្លៃលក់ឡាយបន្តទៅអញ្ចឹងអូនលក់ធំជាងគេវ៉ាវតម្លៃធូរបងណាមើលឡាយក៏នឹងទទួលបានសែទៅបងបងមានអាសាបងមានអូតូក៏អាចទៅបងឯងដល់បានដែរបើតោចាក់ផ្លាស់ដូរបើតោថ្មីបងណាវ៉ាវតម្លៃ2600ខ្ញុំចង់សល់1850ហើយអីដល់បាទអរគុណ1650ខ្ញុំដឹងឯងអត់មានកន្លែងនឹងស្លាញ់ពណ៌ក្រហមមិញបាទតម្លៃត្រឹម1800 1900ហូសាអូអេសបងឥឡូវនេះតម្លៃ1650បានមកដល់ហើយមានតែ2គ្រឿងសល់តែ2ទេបងតម្លៃប្រម៉ូសិនបងណាបងមកយកអត់ទាន់គេទិញអស់បងទៅតែលើមានតម្លៃចាក់ពី1800 1850រុះរាន់ឡើងបងបងគឺខ្ញុំលក់ជូន2200ខ្ញុំចុះសល់1700ខ្ញុំជូនបង20000ចុះ1600វ៉ាវខប់សេរីហ្មងបងរុះរាន់ឡើងបងសែនមែនតើសម្រាប់បងប្អូនអត់ទេជូនតែមើលឡាយរបស់គ្នាអូចំណេញមែនតើមើលឡាយសែទុកក៏បងគេទីតែយ៉ាងបានទេបាទគឺចេញហាងអូនបានតម្លៃខប់ឲ្យបានល្អល្អមានការធានាច្បាស់លាស់មានការធានាទេបងវ៉ាវតែម៉ូតូដូចតាមលុយឯងបាទបងយកលុយមកតែម៉ូតូទឹកលុយយើងនៅក្នុងម៉ូតូបាទបងបានកលិកបងបានតតម្លៃជីហើយលុយបានលុយវិញបាទទឹកលុយនៅក្នុងម៉ូតូវ៉ាវទឹកលុយក្នុងម៉ូតូឯងបាទគាត់ចេញម៉ូតូធំគាត់លុយជីបានកលិកតនសម័យអូតែពេលដែលគាត់ជីតប៉ុនជីតហុកការជីតលេងស្រុកគាត់ជីដើរលេងគាត់ជីតផ្ទះគាត់ជីធ្វើការគឺចូលចំណោមគេចោះហើយគឺលុយមែនតើលុយមែនតើបងបងអូនជា3019 09ម៉ូតូអាក់សេនថ្មីតាគេមើលអត់ទេមើលទេដល់សាគេអូខេដាច់ខែជួបគ្នាបងខ្ញុំជីដល់3019ឯងតែគេមើលដល់សាគេ205មានបងដល់សាគឺគេជីច្រើនស្លាញ់ដុកណាបាទអរគុណប៉ុន្តែម៉ូតូធំកាវ៉ាសាគីសាត205មានគេជីដុកគ្នាប៉ុន្តែពេលដែលបងជីគឺពេញជុំបាទ2000ទិញបានអត្រៃតាជួយឥឡូវជីទៅតាម៉ូតូធំមកគុំគេលុយមែនណាអូគូម៉ាគាត់ជិះទៅធំគឺគេតាអញ្ចឹងបាទ Big 09 Wido MP បានបងបងថាអូអាយដល់ខ្ញុំគាត់តែជិះអូតូដល់អាទិតាមទៅអត់ចាយសៀមម្នាក់មួយទៅបងសំឡាញ់បងមកទិញម៉ូតូហាងអូនខ្ញុំបំរៀនតែដល់វិធីតែខ្ញុំជិះបាទអបបាទទេបងទិញម៉ូតូធំអស់អារម្មណ៍ប្រ
รับกันเลยจอมจอมว้าวบาปิเซียมเต้นบองเต็งมาโตบานเลยไอ้ไอ้มาเต็งมาโตบานเลยบองเต็งมาโตไงนะบองลูกบานเลยไปบ้านเซียมเนี่ยมวยบองสำคัญเลยบ้านผมเป็นใครสมัยแห่งปีแรกที่ร่างใครจงใครคือวิศรุลเชียงมาโตเต้าเวียสบัดกระเพียบรับตัวมาบองโอนออกเรียบโอ้ยบ้าเอ็มเต็งบองเอ็มจังบองอะไรนี่ยังจับน้ำเรื่องมาโตทอมออกเรียบบองจังบานโง่ไอ้หมดไอ้บองโอนไอ้ขมันซัวให้ช่วยเซียร์อะไรใครก็ซุยเซียร์ตะกอกเนี่ยการมาจอดทำไหนอย่างปีแรกบองเต็งมาเรื่องคุยนานแล้วบองช่วยเซียร์อะไรใครบอกเงินตัวตัวนั้นไปมาทักทิชชู่ตั้งแบบไปริบโมกาเพียบแบบไปมุ้ยสวัสดิ์ชูโจ้แบบไปปิ้งบ้านมือสไตล์นะบ้องไปจอดตำไรแบบนี้ได้มันตอนมินลอยบ้านเสียตกสำไรบ้องเสียตกเสน่ห์บ้องมือไหลไปนั่นเลยสไตล์มาเต็มตั้งแต่อัตวันอัตวันแต่เดือดช่วงบ้องอัตไอ้บ้องไอ้จำมือไหลตลอดเดียวเกย์ย่ออ๊อกอีกเดิมจำมือหายเดียวบ้าบ้องหน้าไหลก็แสดงต้นมาตั้งแบบโง่เลยบ้องหน้าแสดงต้นบ้องจำมือไหลอัตไอ้เด็กชัวร์ยิ่งอยู่นักบาจำเมื่อไรจะบองมีครุบสิริได้ปนใหญ่จังบ้านะจำเมื่อไรจะการความดังงานโอนดังพักลูกของหมอจำดังแต่ออกเดียวดักออกมองจำเมื่อไรคนเต็มหัวไงบาซีบอลนั่งบอกวังจำบาจำเต็มแอร์ดับรามีนบาทำไมสิไปดูบ้านสั่นไปย่อจำเมื่อไรไทม์เลยไอ้บิงว้าวขอบสิริจังบองบ้าปีแซมเป็นเต้นปีบอลติงบ้านอะไตรนั่งไงมาเบิ้งบ้างโอ้ยบ้าแซมแหละมวยจังบองโดสมาออดประบาจังบองลอยจังบองว้าวบ้านดุกบองบ้านตะไลโปรโมชั่นปีเครื่องที่ท้ายรูรอนล้างตอนอากาศโปรโมชั่นบ่นะบ้านว้าวบ้านมาเส้นบังใหญ่บ้านออกคนชราบองเอสิกเมียนบ่นะเอสอันละบกบองสำลันซีบอ400ในขนงบ้าซีบอบ้า400ในกราวไอดอละบองเซียมเนี่ยมวยเกียบ300เลยบ้าเซียต้องออกเนี่ยไอเบดงเมดายชราจะลาเมนูแต่บองสไลทำไมบองบ้ารุกเรียงปันเอสิกบองบ้ากำลัง400ซีซีบ้ากลิปตอนสมัยบ้าอัดเอาได้บองได้อย่างเงือบบองบ้าไก่เหม็นเต็มเพลิงส้มพลอยเทียดว้าวครับสิริโอ้บ้ามาสนกึ่งจังบองนะบ้าออกคนจราเหม็นเต็มเกี่ยใบร้อยส้มใบร้อยมาบองบ้าเมื่อรอทั้งไงออกคนบองสไลด์ตาตอมมีลอยแซ่ตกสันตะบองบ้ามาเมื่อมาบองดุกตอนอากาศโปรโมชั่นว้าวโอ้บ้าว้าวบ้าโอ้ยปีแซ่เมนเทนบ้ามาตอนตอนมาออดจำเวลาเจ็ดให้บองสมลังดังแต่กระลิบอย่างนาเต้บองบ้าเอ็มเมนเทนหายบองบาดเสียมแหละมวยบองสำลังอเมซิกเมียนบ้าดุกปีหอยบองอัมสลาปีปอนปล่อยแห่บ้าสัตว์ปีแห่ใบปอนบองบ้าไอ้กำมันน้องเที่ยวกำมันชราเหม็นเต็มบองสำลังบ้านั่นจำปอซอบองตะไลใบปอนปรีมร้อยบ้าคนชราเหม็นเต็มบองออกคนเงยบ่นะสไลน์นับบองรูร้อนบ้าตกดกดารูดมองจ้องมาควนจ้องไปควนแบบเลยจ้องไปควนแบบเลยนะมาเต้าเต้ายังไงเหรอ
តម្លៃទូមែនតើបងតម្លៃត្រឹមតែ3500 400cc បាឆៃបាតែមកបានតារីទី3តានេះថាបងមិនណៃទេអូយខប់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 បាទខ្ញុំជឿថាបងបងអត់ឯងឃើញម៉ូតូបូទីទេខ្ញុំជឿថាប្រព័ន្ធថាខ្ញុំតឹងតែលើកទី1ដែរបាទបងមើលពីរៀងរូបរៀងនេះបាទខប់ស្រីបងអេមែនតើបាទបាទរុករៀងបងពិសេសមែនតើរੂរាន់ឡើងតនកាប្រម៉ូសិនពិសេសបងសាមរយៈមួយទៅបងសម្លាញ់អរគុណច្រើនមែនតើពុកម៉ែបងប្អូនដែលស្រឡាញ់គ្រប់ត្រូលហាង Idol រដ្ឋសភាសាមរយៈមួយទៅបងឲ្យបេះដូងមេបេះដៃច្រើនកន្លែងមញូដែរបងសម្លាញ់អរគុណច្រើនមែនតើកម្លាំងលើ440បងគឺលយមែនតើឯងប្រមមែនតើបាទហើយគូមានស្អាតមែនតើស្អាតមែនតើបងស្អាតមែនតើវ៉ាវចឹងតម្លៃនេះគឺលើ4500ចុះ1000ដល់3500ទេ3500សួស្តីបងបាទអរគុណស្អាតអាយដលស្មាអង្គធីកម្លាំងស្មាអេ15បាទស្លាយនេះគឺតម្លៃធំមែនតើកម្លាំង400រោណាមានបងកម្លាំង 400cc ម៉ូតូផងដែរដុក014 15បងតម្លៃគេលក់តែ14500អាយដលតម្លៃគេលក់តែ15000ហើយតែបងណាលក់ថោកម៉េះសៀទាំងអស់គ្នាតបងបន្តតួខ្ញុំនិយាយសៀចែករំលែកទាំងអស់គ្នាបងបងទិញពីខ្ញុំគឺ19មានតម្លៃបោះដុំដែរម្ដងប៉ុន្តែខ្ញុំបាទចាំជួបគ្នាបងតែពីថៃវិញចាំជួបគ្នាបងណាយូរៗមានមួយចឹងហេឡូបងធំកាត់មកទៅកាត់ប្រម៉ងបងទិញពីបងប្អូនអ្នកជីសិតតែរោចាក់ចង់បងមកដូចវៃដូអឹមស្លាប់បានបាទកាប់មើលឡាយទៀតបាទអរគុណច្រើនហើយតម្លៃដែលធូរនោះដូចខ្ញុំបញ្ជាក់យកជីយមយកម៉ូតូរ៉ែសេរីថ្មីមកឡាយនិងបញ្ចប់តម្លៃបាទសង09វៃដូឌុបបានបងបងតែគាត់ខំផងរកការឡាយរបស់ខ្ញុំម៉ូតូបងថ្លៃខ្ញុំថែមលុយឲ្យវិញបាទគៀក400ឯសែទាំងអស់គ្នាមានម៉ូតូអ្វីថ្មីដែលឡាយលក់ជូនដល់ពុកម៉ែបងប្អូនចុះបងប្អូនកំពុងរងចាំ Idol មក4ថ្ងៃនេះ Idol បានម៉ូតូថ្មីឡាយ13ដងតម្លៃ promotion ម៉ូតូថ្មីបាទរងចាំអាចស្ដាប់លុយនៅក្នុងដៃដើម្បីរងចាំបន្តិចចុះបានឃើញដូចបំណងហើយតម្លៃខ្ញុំអត់ដូចខ្ញុំបច្ចេកទៅឲ្យតែម៉ូតូម្ដងថ្មីមិនមែនថាអូយ Idol ឡាអានលក់ដាច់ម៉ូតូដល់ពេលលក់ដាក់ថ្លៃអត់ទេតែម៉ូតូម្ដងថ្មីបាទរីអីក្រៅគឺខ្ញុំលក់ថោកជាងគេបងចាំមើលឡាយខ្ញុំឲ្យមកដែរខ្ញុំលក់ថោកជាងគេបងមើលឡាយអីមានតែខ្លះគេឆ្ងល់ជួយហាងខ្លួនឯងឯងក៏លក់ថោកដែរតោះសារកន្លែងខ្ញុំគឺតម្លៃមកដល់ផ្ទាល់ទិញផ្ទាល់ OF 200មានតម្លៃ1700ទិញមកពីបងតែគាត់ចាំបងបាទរូបរាងបងកាច់មែនតើដូចខ្ញុំបញ្ជាក់ចឹងគឺតម្លៃគឺខ្ញុំលក់ថោកជាងគេដល់5-600ដុល្លារសាមរយៈមួយទៅបងសម្លាញ់អាយពិសេសបងតេងបងឲ្យបេដូមេដៃច្រើនកន្លងមញូដែរបងទទួលបាន20000បាន100ដុល្លារបានប្រម៉ូសិនច្រើនស្អាតណាស់បងស្រឡាញ់ណាស់ស្រឡាញ់រੂរាន់ហើយម៉ូតូដូចខ្ញុំបច្ចេកចឹងបងមើលឡាយចឹងបើគេយកអស់អត់មានទេគាត់តែចាំមើលឡាយទៀតបាទពិសេសមែនតើមកណាគឺចង់ឡាយឡាយបន្តតតប្រាប់ពីតម្លៃប៉ិតបងមើលឡាយរបស់ឯងយ៉ាងហ្នឹងហើយចឹងបើបងតែតាមស្គាល់ខ្ញុំបងអាចឡាយផ្សេងទុកបានឬមួយជួសារដើម្បីដឹងពីហាងឆេងទៅថ្ងៃវ៉ាវបាទដឹងពីហាងឆេងរាល់ថ្ងៃតែម្ដងបងចាំបងអត់ទាន់ទិញបងអាចមើលហាងឆេងបានសាមរយៈមួយទៅបងបងលេងប្រវត្តិសួរពីហាងឆេងបន្តគេទេហើយបាទមិនទាន់ live page live ហើយបងអាច comment សួរខ្ញុំបានពីតម្លៃបងអាចចំណងបន្តទុកបានវ៉ាវតម្លៃដូចបណ្ដៃនេះបងដឹងហើយបងអត់ដែរឃើញទេខ្ញុំជឿបងខ្ញុំអត់ដែរឃើញដែរជាលើកទី1របស់ខ្ញុំតែខ្ញុំតែមិនទិញបានអូយខ្ញុំជឿថាជាលើកទី1របស់បងប្អូនខប់ស្រីបាទខប់ឃើញដែរឃើញតែគេប្រហែលនឹងសុខទេមានតែសុខទេតែខ្មៃក៏ទាន់មានមកប៉ុន្តែឥឡូវទី460មកស្រីសុំបាក់មុខវាមុខគឺអ្នកសិក្សាអូយបាទ460ហោកាអញ្ចឹងបងអូនមកឃើញអូម៉ែហាងไอดอลគាត់ទៅយកមកមែនតែតាមមកដែរនេះគឺអត់ដែរឃើញខ្ញុំគាត់ថាតែឃើញដូចគ្នាប្រឹកមិញ XR 250GM ណាបងអូគុណអរគុណបងគាត់ទិញពីយើងទៅអេមអរគុណអេមបងបាទបងទិញតែមិញបងទិញពីលក់តែ45000ហើយអាចអីបាទហើយไอดอลប្រូបាទគុណជាងស្មាម៉ូតូតូចបើតាខ្ញុំលក់ឡាយបងអូគាត់ខំចាំ CBR 400បងណាតម្លៃ3500ខ្ញុំព្យាយាមយកបាត់ម៉ោង7-8យប់បងខ្ញុំលក់ឡាយតម្លៃគុំជូនទៅដល់គាត់អតិថិជនរបស់នេះវ៉ាវគាត់ឃើញហើយបងអាចមកទិញបានហើយអាយដល់បាទគាត់មានអាសង់តម្លៃគាត់តាម1000ជាងអញ្ចឹងគាត់ថែមតែ1000ជាងនេះគាត់តាមជាងអេសិតមានបងមកមើលមកបាទពិសេសមែនតើមកណាបងមានអាសង់ប្រាក់លេខខែដាក់លេខពេញម៉ូតូអូតូប្រាក់លេខខែដាក់លេខពេញបងអាចយកមួយបាយគាត់ខែមើលបានខ្ញុំនឹងជួយទិញម៉ូតូបងយកយកបានថ្លៃហើយតម្លៃបងដឹងហើយចាំជួបគ្នាបងសម្លាញ់អរគុណខ្ញុំចង់1000ដល់3500ទេចង់បងយកម៉ូតូមួយបៃតងឬបងមកទិញខ្ញុំនឹងបងយកម៉ូតូបៃតងខ្ញុំនឹងជួយទិញម៉ូតូបងយកយកបានថ្លៃណាអរគុណច្រើនបងយកម៉ូតូមកបៃតងក៏តម្លៃអីគេនៅមុខបងបងមកទិញលុយចិត្តក៏ប៉ុណ្ណឹងណាដូចចង់បញ្ជាក់ចឹងបងអាចមកទិញបានតាមការប្រម៉ូសិនពិសេសតែម្ដងវ៉ាវបាទអេមែនតើបងចង់ទៅដឹងណាស់បាទរੂរាន់បងបាទខប់ស្រីមកបងខ្ញុំជឿ
con đừng tinh tinh hai bông con đừng nghĩ mình đại bạn đừng mình nghĩ bạn mau thiệt đi ba si bò cầm nắng buồn rồi bữa nát ba wow rục riêng xa mình tên clip mình tên toàn sao mai quay Honda tay mình đóng bông ba pì sai mình tên anh mới ban bữa nát ba clip toàn sao mai cam ca tiếp bông wow ba buồn rồi si ba em mình tên bông một cái mình tên phục mai bông bông ba phượng ali đi tiếp khóc sấy mong bông ba pì sai mình tên bữa nát ba xem nè môi tao bông sầm lạnh ông quân chia ra mình tên xe hai bông bát ông quân ba em mình tên wow ba em mình tên wow ba em mình tên bông ba hai bông phía ba quân đi bông si bò buôn rồi ba từ lại việc bay bông bèo mới từ lại promotion ba khóc sri ba khỏi đang oai bong bò cả hôm ba song miên số pi cả miên đó bong ba ta lại bong khóc mong bong ba pi xe mình tên bong á oai pi rồi ba wow ba em mình tên pra bay si sang tích bong phu xã oai ba sai mình tên lên sông play mạnh vậy mà giờ mà bay đâu bán cướp sợi bông bay bòn chiêng cho mới hàng ai đó luôn mà cái lại tao một con ờ hơi ba chơi đâm rồi wow ba wow si bòn là một bông ba cướp sợi ba rưu rôn ba bị xe mình tên bông mây xa tên mình đóng ba bị xe mình tên bông ni âm pha bông ba khóc sri ba micro po đi bông dạy chăng rưu rôn lăng tài lại đôi khi bông ấp bà tê ba bông mạch dạy tôi phải mở chất đăng tới sập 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 món bông âm nay tên đồng ba បងខ្ញុំជឿលើបងភាគាត់លក់ចំណេញតិចបាទហ្នឹងហើយបងអរគុណបងតាំងពីហាង1ដល់ហាង2ហ្នឹងហើយបងហ្នឹងអរគុណចាំមកពីថៃវិញចាំ discount តម្លៃបងអរគុណច្រើនបងណាស្រាមម្នាក់មួយទៅបងសម្លាញ់ដែលស្រឡាញ់គ្រប់ត្រហាង Idol អេសិត15ពណ៌ខ្មៅមានសម្លាញ់ខេគ្រូម៉ូតូហ្មងបងយកស្ពតសសម្លាញ់ទៅហ្នឹងបងយកគៀវក៏ប៉ុណ្ណឹងពណ៌ខ្មៅក៏ប៉ុណ្ណឹងហើយឥឡូវខ្ញុំស្ទប់ដូចជាមាន15គ្រឿងអំផ្លាគេលក់សិតតែ3,000ខ្ញុំលក់តែខេអតម្លៃប្រម៉ូសិន1,700បងខ្ញុំលក់ប្រម៉ូសិនសម្លាញ់ធូរជាងគេចាប់ខ្ញុំលក់តែ2,800ទេខ្ញុំពីរពេលប៉ុណ្ណឹងគេជួសសាំង20លីត្រធ្វើការពីរបាក់ពេលមួយខ្ញុំលីជួសបង20ទៅផ្ទះអញ្ចឹងបងចំណាយត្រឹមតែ2,750ប៉ុន្តែបើសិនជាបងមានជាប្រភេទសាំងបងមានជាប្រភេទអូតូក៏បងអាចអមសិចមានបងដូរបានដែរជឿឲ្យបងបាទអរគុណចាប់បងចំណាយត្រឹមតែ2,750ខ្ញុំឃើញទៀតឲ្យបាទសេតបងសេរីថ្មីយន្តជាពិសេសបងមានអាសាំងមានអូតូបងអាចដូរ8ដុល14 8ដុលបានបងចុះបើអាសាំងបងដាក់លេខខែដាក់លេខពេញឬផ្លាក់អូតូដាក់លេខខែអាចដូរបានទេបែកដូរបានបានដូរបានគ្រប់សេរីបងអ្នកនៅបណ្ដាខេត្តអាចដូរម៉ូតូឬម៉ូតូផ្លាក់លេខខែដាក់លេខពេញអាចដូរ8ដុលវ៉ាវបាទពិសេសមែនតើគាត់ជីយូរហើយគាត់សាំងហើយចឹងបងស្គប់ដោរੂជាតិម្ដងទៅណាគេហៅថាដោរੂជាតិម្ដងទៅចឹងបងគ្រាន់តែចង់អត់សាំងមកឯដោបងខែតែទីទួយបងតាមបានប្រកបជីបាទលក់ថោកមួយច្រើនបាទអរគុណបងលុយឲ្យទាន់សម័យនេះបាទចំណេញតិចមួយច្រើនបងសំឡាញ់អរគុណយើងនៅក្នុងអេកអែបងមានយើងនៅក្នុងផ្ទះសម្រាប់លោកសាយើងគួរយើងជាកូនប្រុសឬលោកពូលោកអ៊ំគឺយើងត្រូវតែជីម៉ូតូធំថាបីដងកម្លាំងចង់ឯកាជីម៉ូតូតូចទៅហៅអំណាចបាទហើយពិសេសពេលដែលយើងជីជួបប្រឡប់យើងស្រួលជីផងណាបើថាពេលយើងជីឡើងខែចោះខែយើងនឹងស្រួលមានសមត្ថភាពជាធ្ងន់វាល្អបាទសមត្ថភាពអញ្ចឹងកាលណាយើងជាមនុស្សប្រុសកើតជាធៀបមកចានដល់ស្គាល់នោះជាម៉ូតូធំបើយ៉ាងកើតជាមនុស្សប្រុសកើតជាធៀបមានតែទិញលុយសុទ្ធបងអាចទៅចៃធនាគារអាចមកទិញបានបើណាតែចិត្តមិនដាច់នៅតែជាអេ600មានតែបើចិត្តដាច់បើទិញម៉ូតូធំទិញហើយលក់
ាមជាងបង10000ដល់ទីតាំងខ្ញុំបញ្ជាក់ចាំបងចំណាយ1000ជាង2000ទៅតែបានអាកោចាំបងចំណាយត្រឹមតែ2000 7000ហ្នឹងបងទទួលបានកន្លងជីបាទគេអស់កម្លាំង250បងខប់សេរីមកមើលដល់ទីតាំងមកបងឥឡូវនេះសម័យខ្ញុំហ្នឹងទេតែមានម៉ូតូធំសម័យធូធូហើយនឹងមានម៉ូតូធំគ្រប់សេរីតែកំពុងតែចេញបាទចាំជួបគ្នាបងប្រទេសកម្ពុជាយើងមិនតែទៅតែជួបអ្នករូបដោស្គាល់មកអត់ទាន់ខោវ៉ាវអេសិចដល់5ជាង6ជាងបាទទល់មុខសាអូរស័យមាន2សាខាបងគឺខ្ញុំឆ្លាញ់មែនតើឲ្យតែម៉ូតូធំអញ្ចឹងខ្ញុំយកម៉ូតូបាទលុយអត់តង់គ្រប់សាទុកសិនណាបងតែតម្លៃទៅដល់ពួកបាយបងប្អូនតែគាត់ចង់ជិះម៉ូតូធំបងចង់ដឹងថាវាស្រួលទាំងណាបងមកទីដើម្បីឲ្យស្គាល់រសជាតិវ៉ាវបាទពិសេសមែនតើបងមានគ្រប់ពណ៌ខ្ញុំបញ្ជាក់ចឹងបងបងទីញឲ្យបងជួយពីតម្លៃថាតាមរួមជាគេឲ្យបងអាចមកទីបានឬមួយយកម៉ូតូបាយដូបានដែរហើយបងបងនៅខេត្តឆ្ងាយគាត់តែជិះវា20បងអាចក៏បងអាចចំណាយពេលថ្ងៃឡើងដល់ភ្នំពេញមកដល់មកកៅទីបងបងអាហាក្តាប៉ុន2019បង987បងអាយមកតិចហើយបងជួយតាក់ពេលឡានទៅផ្ទះវិញណាវ៉ាវបាទអែមែនតើបងអំឡាក់3000ជាងបងមកតិចឥឡូវខ្ញុំលើជួយបងត្រឹមតែ2800ទេព្រីជួយបង200000ទៅផ្ទះវិញនៅសល់តែ2000ផលអាហារទេបាទអាយដអដោតណាទេបងបាទគាត់នៅស្រុកគេគាត់ភ័យខ្លាចអាយដដោអដោទេបងហាងនៅហ្នឹងបងសំឡាញ់ក៏ខ្លាចមកអត់ទាន់ហ្នឹងហើយដាក់នៅនឹងហ្មងបងអូឫស្សី3ទីតាំងចាំទូអឺអាយដបាទគឺមាន12បៃហាងហ្នឹងគឺអត់ងាយទាំងអត់ឃើញនេះគឺមកគឺតែឃើញដឹងតែឃើញទូមួយឆ្នាំមួយឆ្នាំទូមួយឆ្នាំលើខ្ញុំនិយាយចាំចាប់ពីថ្ងៃនេះតើលោកតម្លៃប្រម៉ូសិនបង1700ព្រី200000មកណាបាទខ្ញុំជួបបងប្អូនដល់អាសិចមកមើលដល់ទីតាំងទៅមកទៀតគឺខ្ញុំលក់បតោរហូតចឹងម៉ូតូតែមានអីមិនអត់មិនគឺខ្ញុំឡាយរហូតតែម្ដងបាទសៀទៅបងបងគាត់ពេកខ្ញុំហ្នឹងគឺស្គាល់ខ្ញុំរហូតតែម្ដងអូយបាទខប់អើយបងនឹងបានដេកសេរីមួយឆ្នាំបងបានមើលឡាយមួយឆ្នាំពីរតម្លៃម៉ូតូមួយគ្នារហូតបងធေါ်ថាមិញស្ដាយបានថតមួយដូចកាទេអើយបងធေါ်អរគុណចាំតែបងធေါ်បានយកម៉ូតូមួយនោះមួយបាទជួយបងបងអូនធေါ်ហេងថាជិះតាមផ្លូវក៏មើលឡាយបងដែរបងអូនអ្នកស្គាល់ឯដហើយមើលឡាយឯដរាប់អានឯដបងអូនអាចចូលមកលក់ម៉ូតូមកលក់បានប្រភេទអូតូក៏ឯដទិញចូលប្រភេទតាមឯដចូលមកលក់ប្រភេទម៉ូតូធំក៏ទិញចូលគ្រប់សេរីឯដបានមកលក់បានមកហើយតែមានពុនបងទិញចូលគ្រប់សេរីមកអីក៏ទិញចូលទិញចូលអស់ហើយម៉ូតូហាងអូនលក់សិតតែម៉ូតូសេរីរបស់ចិនតៃបានតាមប្រកួតមានទេនិនចាប៉សមានបងហើយផ្សាយដល់បាទម៉ូតូហាងអូនសិតតែមានពុនក៏ច្បាស់100%ចាំបងអូនមកទិញគឺទានាសុខភាព100%គេទីអមមានបងណាបាទតម្លៃប្រម៉ូសិន1200000បាទខប់ថ្ងៃអង្គការរួមបានណា3000ជាងចោះសិនតែ2800ទេព្រីជួលបង200000សល់2500ស្អែកទៅយកឌុកមួយជួបគ្នាបងចាំបានរួមបានញ៉ាំដែរបាទបងមកយកឌុកបងគឺមាន2គ្រឿងដំបងគេមកណាតម្លៃប្រម៉ូសិនបងចាប់ពី1800 1820 1822បងមកទិញឥឡូវ2100ចោះសល់1700ព្រីជួលបង200000សល់1600តម្លៃធូរណាអូយខប់បាទរូតរូតបងណាបាទបោះស៊ីនបងបោះស៊ីនបាទអែមមែនតើខប់បាទអូយអា15មកគូតែបាទពិសេសមែនបាទមកគូតែម្ដងខ្ញុំសរសើរបងអូនមើលឡាយដល់ហើយបោះស៊ីនបោះយ៉ាងមហាបងអា15មើលណាគឺលោកអាចតែម្ដងអាចអស់តែម្ដងណាវ៉ាវបាទពិសេសមែនតើបងអែមណាគឺលោកអាចទៅពីជប៉ុនវិញយកមួយបាទចាំជួបគ្នាបងសំឡាញ់បានមកដល់អូស័យខមមកបងកុំតម្លាក់លេខបងសំឡាញ់បាទបងបាច់តម្លាក់លេខទេបងអាចយកលេខអូនទៅទុកវិញបាទអូនលេខទូរស័ព្ទ09317ពេលដែលបងមកដល់បងអូនតែបងត្រូវហាងអូនអត់ឃើញនៅខាងក្រុមតាបងអាចខលមកជុំចិត្តទៅបងមកដល់ហាងទៅព្រោះតាប្រវាយអីដល់ផ្លូវធំនឹងតែម្ដងធំតែម្ដងបាទបងជួគេថាបងមកដល់ណាទៅមកអូនតែម្ដងលុយធំបានលុយបានគេច្អល់ប្រាក់បងមកផ្ទះខ្ញុំនៅជួនឹងតែបងនៅជួនឹងតែម្ដងបងមកនេះហេងតាក់ទៅពេកមកដល់ទឹកបើស្អីបងឡើងវាស្ទប់មកបងមានបញ្ជូររូបម៉ូតូលោកបងលោកធំបាច់គឺហាងអូនរដ្ឋាភិបាលខាងខាងឯងខាងឆ្វេងទល់មុខគ្នាពីបាទនៅទាំងផ្លូវធំនឹងបងបងតោទៅបងផ្លាស់ធ្វើម្ដងអត់ចិត្ត2000ណាបាទដាក់អាខុងធំបាច់បងខ្លួនមើលអត់ឃើញវ៉ាវបាទក្លីបមែនតើមិនចាំដល់បើកវ៉ាវដាក់អាខុងតែម្ដងបាទបើបងមកពីចាក់ពីតោឯដល់បាទពេលឡើងអូសអាមិនសឹកមានបងមកពីផ្លូវវត្តកោសិនបីឲ្យមើលចាំមើលឡាយវត្តកោហើយគឺស្ទប់អូតៃណែតែស្ទប់ឡាពីតោបងឡើងចុះមកមកសាមម្នាក់មួយបងបាទស្លាញ់គ្រប់ត្រឲ្យបេះដូងមិនដែរម្នាក់មួយចាំបងមកពីនេះកុំហិញមកដល់ស្ទប់អូតៃឡើងពីស្ទប់អូតៃ
ลิกโซนลำบุญมาซองก็มีได้บ้องบ้าคืนจังซองข้างบ้องเอาปะบาเต้นเอ็มพลายทมตั้งแต่มาดองบ้าแอมเหม็นเต้นบ้องพิจารณาจะล้อมบ้าโอ้ยขอโกกายบองบ้าปึ้งนี่คือเตะคือรีรบคือเตะมุกตาโอ้ละไสคือมุกตาโอ้ไสบ้ามุกตาโอ้ไสมีแต่ห้ามเสียปีกหลายตัวลูกนี่แหละตุลมุกนี่ตามร้องตุลมุกโอ้ไสมีมาช่วยลูกมาโตไม่ให้หรอกเมื่อแต่ปั้นดังตุลมุกโอ้ไสมีมาช่วยบ้าลูกปังลูกคงบ้าให้คือเราจะโอ้ละเสียบ้าลูกนี่คือลูกคงบ้าให้ลูกทงบ้าให้บ้าปีใส่แต่ไม่ปีสาขาอัปวาเราเตบองบ้าแอมจังบ้าเสียตะกอคณิตะบองสำลังเอาปีจุ่มบ้าบ่ได้ปีจุ่มใบจุ่มมันตอนตาเลยบองว้าวบ้าแอมแต่บ้าที่เกียร์ตะกอมือให้บองขอบสรีบ้าว้าวบ้าแอมเหมือนเต้นบ้าสายจุกนี่บองบ้าก้นผู้สาตลายมาป้อนปลาลอยปีปอนบัวลอยว้าวขอคะแนนติดตัวใจบองสำลักอยู่รอนลางเมื่อนะบ้าแอมเหมือนเต้นบ้าว้าวบ้าแอมเหมือนเต้นบองรูรอนลางมานะปีเซนนะว้าวโอ้โหยบ้าลูกโซนอัปรามเมียนตะไลวิตะไลปมอสันมาปอนปลาลอยมานะว้าวขอบสไลมองบองบ้าไอ้ดอเราจับรามแรบตะไลหายบ้ารูรอนลางบองเสียเตยว้าวจะไปปอนใบปอนได้บองบ้านยมทลอบติงมาเต้าบองมาเครื่องก้นระเพียบล้อบ้าก้นบองบ้าเอาก้นจานบองบ้าบ้าปีใส่เหม็นแต้มมีกรุ๊ปสไลมาไอกระเมียนได้บองรูรอนล้างตอนอากาศโปรโมชั่นปีใส่ว้าวบ้าดุกปีอ้อยตะไลโปรโมชั่นบองมาปอนปลาร้อยปริมไพมันบ้าจุดจัดหางบองบ้าอากุลบ้าเซียมเนี่ยมวยตะบองตะไลตะใบปอนเตะบองบ้าสัตว์ใบอ้อยว้าวปีปอนผมบัวร้อยกาบาสกีสัตว์นันจาบองนะบ้าว้าวสัตว์ใบหอยบองปรังอาบีเอสัตว์ที่ห้าสัตว์ใบหอยว้าวขับสไลบองรูรอนล้างตัวนักการโปรโมชั่นแอร์ดับรัมบองสไลทำไมแอร์เซ็กดับรัมกายเหมือนแต้มบองปีร้อยจะล้างแต่ดองจังนั้นสองใบความร้อยใบความร้อยใจบ้องเอาแก้นี่มีของเราบ้องโอนามาบุญการบ้องโอนามาการเอาตัวการเวลาเยอะลวดจูบโอเคบ้านตะกุนจำจูบในบ้องใบความร้อยบ้องตัวบ้านแอร์เซ็ตตับรามเยอะจีปักโลกับสไลบ้านโลกับสไลบ้องบ้องสินบ้องยำฮะรูรอนล้างบ้องปีปอนด์ประมาณร้อยโอ้ทูหายว้าวข้อคะแนนติงโอ้ยบ้าสุสไลบองบ้าเซมแหละมวยบ้าแอมเหม็นเต้นบองอีหมาไม้ทอกไอจีมการ์ดเหม็นบองบ้าแอมเหม็นเต้นคอบสไลบองปีเซมเหม็นเต้นบ้าอัมทีบองนี่บ้าดุกปีใหญ่ฮะบองบ้าปีเซมเหม็นเต้นบองคอบสไลได้ได้มองบ้าจีเดอเอแอร์เซ็กบองปีเซมเหม็นเต้นรูรอนล้างตัวนักการโปรโมชั่นว้าวบ้าสไลซีบอปีใหญ่ฮะบองรูรอนบ้านจีเดอเอแอร์เซ็กคือตัวของ
ba mà mày thóc chi ban bong ba em mày tên ba mày cướp sợi bong đục số năm bốn năm một bong sầm lai ngọc quân ba sma vi vay đầu si bỏ ban bong nè ấp ba tê vay đầu ban cướp sợi xem nè mới tao bong ba sầm lai cao ba mà giờ bay pon bốn mươi rồi vào thay mấy cái bong song cả lẩu à toàn chạ sang à toàn chạ bạc coi bay pon bốn mươi rồi tây bát ba pì xe ôi khóc ba xem nè mới tao bong ba pì xe mình tên phục mai bong pon ru ron lang toàn là cặp promotion pì xe con dễ chân bong đấy con chơi mình tên wow ba cầm lang bong cầm lang pì rồi ha pra bay chi sang đây ba em mình tên ba miền phương nhạc xong lời tiết xin nhỏ mạnh giấy phương phương mong bong ba wow ba ta lại ta mà bong bốn rồi ba xem là môi ta bong ba cho stop ta môi ta bong xong lành wow ba bị sai mình tên ru ron lang bong em mình tên bay pon bảy mươi rồi thay cái ba khóc cop sợi đầm đong ba e đập ram bong ba mà phay chieng bong mà phay sang ba si ba đục bong đi ba cầm lang pi rồi ha pra bay si sang tên phục mai bong pon ba ru ron lang toàn là cao promotion bữa nay chọp lấy chọp cho tôi bong ba em mình tên ba cho tôi lại ba đục ta đế bông đầu vai cho tôi làm bên á ba cho lấy bông ba đo lấy tập khai bên á ba pì rồi ha cài riêng xa mẹ tên bốc mai bông bông xe mẹ môi tới bông xùm lanh wow bay bông bùa rồi tới bông cầm lăng pì rồi ha cài riêng bên á xa mẹ tên ba phlương LED ba mien tae 1 kreung 3400 bong banya tam rong wow 3400 bong na ba ko la pas chae tae mrong bong ba khop srei tae mrong wow bong ton akap promotion mien tae 1 kreung te bong na mà tak ba kon te bong mo to kong na ba pi sai mien tae mon na đó thằng một cái bong xem nè mua cho bong xong lanh rồi ba xua rồi mình tên ba ba wow đục bì ở hai sợi thay bong, bình chặt bong ba con bong ru ron ba, plat thom tai bong, wow, em mình tai bong ru ron làm mình đã xem nè môi tao bong sầm lanh, wow, em mình tai bong ba nơi trang kêu tai bong bong ba pì sơn mình tai mình đã em đòi mà rong bong ba bật công tạ bong ba khóc ba ru ron lang to là cao promotion bên á ba lôi mình tên bong xem nè mua cho bong sầm lanh ba tận thắng đây chơi tới bong ba pì sai mình tên bong wow ba micro po bong tải được kia ba xem nè mua cho bong sầm lanh ngọc con tràn ba em mình tên đục oxy chăm mười lai xem miền bong to lời ba ba bắt tận đây chơi tới bong wow quay pilot tay mà đón ba chơi hai ba pilot tay nữa ba pì say chân bong ba lốt tay mà đón ba đây đây chơi chơi hai bong còn là cho chơi bong đấy wow xem đã mới tới bong sầm lanh ở quân
តិចតែម្ដងបាទតែពេលយើងជីកដល់ហូតដល់ដល់តាទៀនជីកមើលការជីកតលេខសពកណើតបាទលេងវ៉ាវលយតែម្ដងពីមុន3000ជើងបងមកទិញហាងនោះទីឥឡូវលក់ជូនបងប្អូនត្រឹមតែ2800ព្រី200តាម1600 1600ឥឡូវពីជូនបង100តែតែ1500 1500បងយកស្មារតីបងយកពណ៌នេះខាងឆ្មៅលីបាទទឹកក្រូចពណ៌ក្រហមលីតបាទទឹកមាសតាបានវ៉ាវសៀមម្នាក់មួយតើបងអែមែនតើដូចកទីមានបងដូច250សេរីថ្មីMT 15មាន1200ចោះតាម1000វ៉ាវបើតម្លៃតែ1000 1000ទេបងចំណាយ1000ជាងដល់តែតាមតែ1400 5បាទបងចំណាយ1500បានអេសសេរីថ្មីសេរីថ្មីចំណាយត្រឹមតែ1200ចោះ1000បងបានអេសសេរីថ្មីវ៉ាវតម្លៃត្រឹមតែ1000ទេបង S015បាទសៀមអ្នកមួយតបងសៀមចែកចំណែកទាំងអស់គ្នាបាទអរគុណច្រើនញ៉េងសុំមេដុំមេដៃដល់ច្រើនមកបងបាទតម្លៃតែ800ទេបងបាទស្លាញ់ហាងអីដោបើណាបាទ S015បាទចិត្តអស់ហើយរុះរាល់ឡើងបងបាទមាន5គ្រឿងនៅក្នុងស្តុកតែម្ដងបាទពិសេសមែនតើណាចំណាយពីរហូតទៅហាងជ័យមានវិញដែរចំណាយ2300ចុះតោ1800ចំណាយ150 1800ចុះតោ1500បាទតម្លៃបងក៏លក់ដាច់ពីរហូតបានដល់តែ2គ្រឿងវ៉ាវបាទពិសេសមែនតើណាសៀមម្នាក់មួយតបងអាយដល់ពីរហូតយើងមានបងណាថ្ងៃនេះនៅសល់បាក់គ្រឿងនៅតែ5ទេប៉ុន្តែមិញនេះចេញចូលបាន3លក់បាន2បាទវានៅសល់8គ្រឿងវ៉ាវបងអូនមកចុះអាកម្លាំង250បានបងមកយកអាកម្លាំងអូយបាទតម្លៃពិសេសបាទប្រើបិចបងកម្លាំង150 250ក៏មានដែរបងបាទមកមីក្រូសេរីបងបាទសៀមម្នាក់មួយទៅបងសម្លាញ់បាទបាទទៅវិញទិញមួយបាទជួបជុំគ្នាបាទដូចកទីនៅមុខបងអែសទុកឲ្យមួយបងអត់អីទេបងមករូតបាទស៊ីបងស្រីថ្មីខប់ស្រីបងចកៀង2សាមម្នាក់មួយតបងបាទសុំមេដងមេដៃម្នាក់មួយមកបងបាទហិញហិញបាទសាមមែនតើមកណា CRF 250មានបងបាទម៉ាស៊ីនបាញ់និយាយដាក់ហប់បងបាទវ៉ាវអូយកំឡុងបាទកំឡុង250បាទផូចបាទអាយដលញាក់ហោះតែម្ដងអូខ្លាំងតែម្ដងបាទកំលេងឯសោះបងកំឡុង250កំឡុង250តម្លាក់ផងតម្រូវតែម្ដងបាទម៉ូតូខ្ចីតែម្ដង4300ចុះ1300 3300ចុះ3300 2800បាទស៊ីបអ250បងបាទខប់សេរីមកនិយាយបងម៉ាស៊ីនបាទគឺអែមតែម្ដងបងរੂរាន់ឡើងតោះកាប់ប្រម៉ូសិនបងណាបាទតម្លៃ3200សល់តែ2300ទេបង2800ទេបងបោះស្រីនបងណាបាទកំឡាំងបងកាយរៀងចង្គៀង2បាទមកកាច់មែនតើបាទម៉ាស៊ីនបាញ់ໃຫយខ្ចីតែម្ដងបងសៀមម្នាក់មួយទៅបងសម្លាញ់អរគុណច្រើនបាទស្អាតមែនតើរੂរាន់ឡើងតោះកាប់ប្រម៉ូសិនបងណាមានគ្រប់ស្រីមកអីក៏មានដែរបងបាទដូច250នៅក្នុងបងសម្លាញ់អរគុណបាទសូមមើលដូចកទីបាទសូមមើលដូចកទីបានបងណាបាទដូកាទីបងនោះបាទពិសេសមែនតើបាទអែមែនតើបងបាទតម្លៃបងពិសេសកងខប់សេរីមកបងសៀមម្នាក់មួយទៅបងសម្លាញ់បាទទីតាំងបងនេះទល់មុខតាអូរស័យបងតម្លៃវា1200បាទ1200 2500បងប្រាប់បានមកយកបាទអរគុណអរគុណច្រើនមែនតើបងហិញហិញបាទដូកសូន19វ៉ាវបាទនេះដូកសូន19នេះគឺបាទគឺសូន19អស់សេរីតែអស់សេរីតែម្ដងបង019អីអូយបាទខប់បាទ019តម្លៃយកគេលក់3000ជាយើងលក់តែ3200ហើយ3200ទេបងអស់សេរីអស់សេរីហើយបាទរុះរាន់ឡើងបងតម្លៃពីមុន70000បងអូនលក់ឥឡូវ4000 3200 3800តម្លៃ1000ទេ4000 2200 3800វ៉ាវលក់តែគេលក់តម្លៃតែ10000
ba tờ lại đôi kia bay khướng đi bông do ở hơi đo tờ rung trăm vào tờ lại tờ một bốn ba tờ lại tờ một bốn mẹ mối ba ba sa kha tiếp bị bọc ba ai đó logo thông đam rong bông cặp bông tờ lại to ba nó tôm một nia tam đón wow ban ai sợ xôn nó bỏ mối tờ lại một pon pram rồi ba chờ rốt sợi chất hai bông ba chăm chụp nia xem nè mối đó bông ban ba bỏ ba thế ba nơi đồng phơi thông đam đón bông đi ba khơi nghe bông ba bong bong gặp bong tài kim một tô tam phơi nắng bong ba phơi thôm tam rong ba rót sập hiệp bong á ba pi cái lại bong tôi mốc nia tam rong bong ba em bong ba pi xem mình tam bong á nơi tôi mốc nia tam rong bong ba xem là môi tao bong sầm lạnh ở con trăn ba wow wow ba pi xem mình tam ba ban tầm này xe hai pi xe bom tinh hai lục bàn người mình miếng crop sợi mà ai cầm miếng nó bong ออกคนกลางเปล่าเปล่าความตรอบาคนบ้าบ้าเลยเลยกระตรองสับไม่บองนะบ้าเสียลายเพย์ตะกอนขี้บองออกคนกลางเหมือนเต้นสัตว์ปีห้าตะไลใบปอนเอซิกตะไลหกเทียงซีบอมีนតែជាតាមជីអូតូដែលតែចិត្តដូចអត់ហើយអត់ហើយបងបាទរួចរន់ហ៊ានគឺបានម៉ូតូថ្មីជីគេតាបាទបើចិត្តតែពិសេសទៅឲ្យរូបបានលុយវិញវ៉ាវយើងជីទៅធ្វើការយើងជីតាលេងគឺគេគោរពយើងគេសរសើរយើងគេខ្លាចយើងបាទយើងមានលុយជីម៉ូតូធំគឺតាលេងបាទរួចរន់ឡើងបើណា MT បងតម្លៃថ្មី36ម៉ូតូហាងអៃដលទៅពីរបស់គ្នាអរគុណច្រើនបងសៀមម្នាក់មួយបើណាចង់ហាងអូនមិនមែននៅទីរំទេមិនមែននៅម្ដងសពើគ្មានទេគឺនៅមុខផ្សារអូរស័យចង់បងអូនចង់ស៊ើបពេករបស់អូនកំពុងអាចទោះបងបានតម្លៃនិយាយទូទៅ10900បាត់ដល់បងឃើញតែឃើញពេករបស់អូនណាបាទបងខលប្រវត្តិបងស៊ើបមើលប្រវត្តិវ៉ាវស៊ើបទៅលើគុំបងចេះតែនិយាយទូទៅក៏ឃើញបាទ010977 10917បាទហើយបងបាយចិត្តឃើញពេកយើងអ្នកសោកណាស់លេខពេកបងអត់ទេបាទពិសេសមែនតើអរគុណចឹងថ្ងៃនេះលាបងប្អូនប៉ុន្តែកុំភ្លេចមកទិញម៉ូតូរបស់នេះឯងជួបនេះជាមួយឯដោះមុខអូសឯងយកម៉ូតូមក